ចាសសូមជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube Ima Titi ចំណុចនេះក៏សូមជូននូវរឿងរ៉ាវព័ត៌មានថ្មីប្លែកនៅក្នុងសង្គមមកជម្រាបជូនទៅដល់អស់លោកអ្នកដោយក្រឡេកទៅមើលខាងចាបរទេសឯណោះវិញដែលបានដាក់ចំណងជើងថាទីបំផុតបរិយម្នាក់ចាបានរៀបការជាមួយនឹងតុកតាសិចរបស់គាត់ហើយបន្ទាប់ពីបានស្នើសុំនាងរៀបការចាតាំងពីចុងឆ្នាំ2019មកចាចានេះគឺជារឿងរ៉ាវដ៏ថ្មីនិងប្លែកមួយផងដែរដែលជាស្នេហារវាងមនុស្សហើយនឹងតុកតាថ្មីថ្មីនេះបរិយម្នាក់ដែរជាអ្នកលេងកាយវប្បកម្មដែលមានឈ្មោះថាយូរីតុកលោកឈូចាគឺបានរៀបការជាមួយនឹងតុកតាសិចទីស្រឡាញ់របស់គាត់បន្ទាប់ពីស្នើសុំនឹងរៀបការកាលពីខែធ្នូឆ្នាំ2019កន្លងទៅដែលចាតាមប្រភពបានឲ្យដឹងថាលោកចាតុកលោកកូនេះគឺមានទំនាក់ទំនងស្នេហាជាមួយនឹងចាតុកតារបស់គាត់នេះគឺចាអស់រយៈពេល8ខែមុនពេលស្នើសុំនាងរៀបការហើយគាត់មានគម្រោងប្រារព្ធពិធីរៀបការតាំងពីខែមីនាឆ្នាំ2020មកម្លេះតែដោយសារតែជំងឺ COVID-19 រីករាលដាលឥតឈប់ឈរខ្លាំងពេកទើបលោកសម្រេចចិត្តពន្យាពេលតែម្ដងចំណាមិញនៅថ្ងៃរៀបការរបស់គាត់ត្រូវបានរៀបចំឡើងយ៉ាងពិសេសនិងអធិកអធមដោយមានការចូលរួមយ៉ាងច្រើនកុះករពីសំណាក់ភ្ញៀវកិត្តិយសព្រមទាំងសាច់ញាតិដែលមើលទៅគឺពិតជាមានសុភមង្គលចាដូចជាមង្គលការទូទៅដែរហើយទន្ទឹមនឹងនេះដែរក៏មានការបំពាក់ចិញ្ចៀនរៀបការឲ្យគ្នាទៅវិញទៅមកចាអញ្ចឹងនេះលោកអ្នកទស្សនាជាមួយនឹងរូបភាពក៏ដូចជាវីដេអូដែលបានបង្ហាញជូនមើលទៅគឺប្រៀបដូចជាមង្គលការចាមនុស្សយ៉ាងធម្មតាដូច្នោះដែរចាគ្រាន់តែថាកូនកមុំមើលទៅគឺមិនសូវជារស់រវើកដូចជាមនុស្សយើងទេដោយសារតែនាងនឹងគឺជាតុកតាចាអញ្ចឹងនេះគឺជាគូស្នេហ៍ចាទី1តែយើងបានដឹងតាមរយៈសារព័ត៌មានអញ្ចឹងមិនដឹងថាមានបុរសប៉ុន្មានអ្នកទៀតដែលគាត់នឹងលងស្នេហ៍ជាមួយនឹងតុកតាចាដូចជាបុរសម្នាក់នេះចាចាអញ្ចឹងនេះខ្ញុំក៏សូមបញ្ចប់ជាមួយនឹងរឿងរ៉ាវខ្លីៗប្លែកៗចាសម្រាប់បរទេសចាដែលរៀបការជាមួយតុកតាហ្នឹងតែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកជួបគ្នាជាមួយនឹងរូបនេះខ្ញុំនៅវីដេអូក្រោយThank you.